Wait, can I take a picture, please? Okay. Oh, are you something? Take a picture. Have you? Thank you. Nice meeting you all. So good. Can I take a picture with you? ជប់គ្នាដោយចៃដនចាបងស្រីគាត់សុវ័យចិត្តបានជួបបងសុវ័តគាត់ជាហ្វេនរបស់បងសុវ័តចាអញ្ចឹងថតរូបទុកនុកសាវរីសុសុខទុកហើយក៏បាយបាយគ្នាចាជម្រាបលាហើយបងស្រីគាត់នៅសួរបងស្នៃអញ្ចឹងបងស្នៃក៏បានដឹងថាបងស្រីនៅពីក្រោយក៏ឆ្លៃឆ្លងគ្នាចាបន្ទាប់ពីឆ្លៃឆ្លងហើយខ្ញុំក៏ងាកមកមើលមុខម្ហូបដែលត្រូវស្លថ្ងៃហ្នឹងក៏ប៉ុន្តែគោះបងដាក់ចូលសម្លម្ជូរនឹងទៀតអើបងអ្ហ៎បាទបងដាក់បានពងហ្មងផ្លាំផ្លាំផ្លាំប៉ុន្តែឆ្នាំងដូចតិចតូចណាស់ឆ្នាំងតូចតែបន្លែច្រើនគឺបន្លែគ្រប់មុខតែម្ដងមានពេញប៉ោះមានត្រឡាចមានផ្សិតមានសដែកបន្តោះចាហើយមានអីទៀតទេចាំមើលបងប្អូនមានម្នាស់មានក្តាតនេះខ្ញុំកំពុងតែចិតក្តាតរូតហែបន្តិចដោយសារផកក្តាតបងស្នាយរៀងឃ្លៀនណោះបងប្អូនចាព្រោះដើរផ្សាររៀងយូរដែរចាក្តាតយើងចំបាច់អំបិលអញ្ចឹងទៅចាលាងច្រើនទឹកតិចទៅកុំឲ្យល្មោះបំពង់កហើយខ្ញុំក៏ចាប់តាមលាងត្រីចាត្រីត្រីសមុទ្រហើយគ្រឿងផ្សំមកមានអីពិបាកទេបងប្អូនដូចស្លោមជូរយើងធម្មតាចាំមានបន្លែម្នាស់មានលក្រួយសោយខ្ទឹមសចាគល់ខ្ៃចាស្រីបងប្អូនចិត្តមានប្រទេសកហមអីចឹងនេះពេលដាំទឹកពុះទៅក៏ចាក់គ្រឿងចូលហើយក៏ចាប់ផ្ដើមដាក់អំពិលទុំហើយខាងនេះវិញគឺស្ករកហមតែម្ដងចាស្ករផែនហ៎ចាអញ្ចឹងយើងដាក់ទៅក្នុងសម្លដែលកំពុងទៅពុះហើយបងស្នាយចាប់ផ្ដើមរកទឹកត្រីចាដាក់ទឹកត្រីចូលហើយដាក់ត្រឡាចម្នាស់មុនគេចាបន្ទាប់មកចារៀងពុះបន្តិចទៀតទៅហើយសម្រាប់ត្រីគឺថាយកទៅបំពងចាផកដានេះអំពងហើយខាងនេះវិញគឺថាគេក្លិនឈ្ងុយណាហនុមានកូនផុសអ្នកបំពងផ្ទាល់ដៃតែម្ដងចារួចរាល់បងស្នៃចាអណាយថៃបងអញ្ចឹងបងគាត់ចាប់ដើមដាក់បន្លែគ្រប់មុខហើយចាតែបន្លែណាដែលឆាប់ឆ្អិនគឺគាត់ដាក់ក្រោយអញ្ចឹងគាត់ចាប់ដើមដាក់ត្រីចូលទៅក្នុងសម្លតែម្ដងចាបងប្អូនភ្លក់ទៅពេញចិត្តរសជាតិបែបណាចាសម្លម្ជូរបងស្នាយគឺសម្លម្ជូរខ្មែរបន្លែគ្រប់មុខចាមានដាក់ស្ករក្រហមរដីអំបិលវិជ័យនេះថក់តាមធម្មតាហើយសម្រាប់ខ្ទឹមគឺថាច្រាំឲ្យម៉ត់ហើយយើងដាក់តាមក្រោយចាគឺថាកូនយកទៅបំពងចាបំពងនៅខាងក្រៅអញ្ចឹងណាបងប្អូនបងប្អូនមុខម្ហូបហ្នឹងបងស្រីដាក់ឈ្មោះថាសម្លខ្មែរចាសម្លម្ជូរខ្មែរបន្លែគ្រប់មុខចាហើយមានពងមាន់ណាបងប្អូនពងមាន់ហ្នឹងគឺយើងគោះខាងមុខតំបងហ្នឹងគឺដាក់5ចា5ពងណាចាឥឡូវឆ្អិនរួចជាស្រេចអីទៅឆ្ងាញ់ខ្លាំងមែនតើខ្លាំងប្រហើរពេញផ្ទះណាបងប្អូននេះសម្រាប់ឲ្យសម្លម្ជូរខ្មែរបន្លែគ្រប់មុខបងប្អូនចាបើសិនជាចង់បានមកសក់តនសម័យកុំភ្លេចណាព្រះសវត្តសាឡនហើយថ្ងៃហ្នឹងខ្ញុំពិតជាសូមអរគុណចាបងប្អូនប្រុសចាក៏ដូចជាបងប្អូនស្រីក្មួយប្រុសបានអញ្ជើញមកចាគ្រប់ត្រតែព្រះសវត្តក៏ដូចជាព្រះសវត្តសាឡនរហូតមកសូមអរគុណច្រើនចាហើយសម្រាប់លោកពុកក៏ដូចជាផកដាចាថ្ងៃនេះគឺថាចេញក្រៅផ្ទះទៅញ៉ាំគ្រឿងសមុទ្រចានៅមាត់សមុទ្រតែម្ដងចានិយាយទៅខ្ញុំនៅស្រុកខ្មែរក៏ដូចជានៅអាមេរិកព្រោះនៅតែក្នុងផ្ទះហ៎ឥឡូវបានមកលេងនៅមាត់សមុទ្រជាមួយនឹងកូនជាមួយបងឌីជាមួយនឹងលោកពុកចាអញ្ចឹងបងប្អូនចាំជួបបងឌីផ្ទាល់ថាកន្លែងហ្នឹងមានឈ្មោះអ្វី Long Beach Pier ចាឥឡូវខ្ញុំមួយបងស្នាយបងឌីចាប់ផ្ដើមដើរទៅមុខហើយដើម្បីតម្រង់ជួរចូលទៅញ៉ាំគ្រឿងសមុទ្រហើយបងប្អូនមានសម្លឹងឃើញថាសិតសឹងតែទូកដោងឬក៏នាវាសម្រាប់ជីកដើរកំសាន្តពណ៌សសច្រើនណាស់ទីទៀតខ្ញុំថតជូនបងប្អូនឥឡូវខ្ញុំពងគួយចាំ selfie មួយកូនផងអីផងដើម្បីចូលញ៉ាំអីយោចាឡើយចូលហើយបងប្អូនព្រោះដល់វេនយើងចូលនេះបងប្អូនខ្ញុំបង្ហាញណាព្រោះអីគួយញ៉ាំហ្នឹងគឺថាជាប់ទូកក្តោងចាដែលយើងអាចជិះយកទៅកំសាន្តតាមមាត់សមុទ្រចាហើយគុយញ៉ាំបដាអញ្ចឹងទៅបងស្នាយថតបដាមកហូបក៏មកដល់ល្មមចាគឺនៅមាត់សមុទ្រมันមានអីប្លែកទេមានតែអួយបងឌីដាក់មួយម៉ាត់ទៅឆ្ងាញ់ហើយមើលទេសភាពចាហើយពេលនេះខ្ញុំញ៉ាំមួយដែរចារសជាតិឆ្ងាញ់និយាយរួមទៅខ្ញុំញ៉ាំនៅផ្ទះ
ឆ្ងាញ់ខ្លាំងតែនៅណេះឆ្ងាញ់ម្យ៉ាងឥឡូវដល់មាត់សមុទ្រចឹងយើងចេះញ៉ាំញ៉ាំទៅបងប្អូនអើយតែសំខាន់អ្នកមានអ្នកយល់ចិត្តពាក់អាវឲ្យខ្លាចល្ងាអីចឹងណាហើយតោះមកខ្ញុំក៏ចេញពីកន្លែងមាត់សមុទ្រញ៉ាំហើយយោឥឡូវកំពុងត្បើកឡានជិះទៅផ្ទះតាមផ្លូវបងប្អូនចាអូនមិនអាចដាក់ទៀតបងតែគៀមសស្វីតស្វីតជាមួយបងស្នាយហើយក៏ចាប់ដើមបន្តទៀតបងប្អូនទៅផ្ទះបងស្វាត់ហ្មងតាចាហើយណាមួយថ្ងៃអាទិត្យផងបងប្អូនចេញទៅភាសាបាយណាព្រោះអីតែបងភាពស្វាត់និយាយពីសម្រស់ឬក៏មុខម្ហូបវិញអូយបងប្អូនមើលម្ហូបសិនណាហូបនៅលើជ្រុញភ្លាថៃក៏បានសាច់គោក៏បានតាមបងប្អូនចូលចិត្តចាហើយខាងនេះវិញគឺថាខ្យងអាំងអំបិលម្រេចអូយឆ្ងាញ់ខ្លាំងហើយខាងនេះបាយឆាគ្រឿងសមុទ្រចាអូយគាត់តែឃើញសម្រស់នឹងគឺថាតាក់ទាញខ្លាំងមែនតែនចាសម្រាប់ទេសភាពវិញបងប្អូនស្រស់ស្អាតខ្លាំងហើយក្រោយពីភ្លៀងមកមេទៅបងប្អូនឃើញដើមឈើចេញញយត្រួយឡើងខៀវខ្ចីតែម្ដងហើយបងនេះជឿនទៅទៅមិនខកបំណងទេចានៅក្រុងភ្នំពេញយើងទេហើយពិសាហើយចូលមើលគម្រោងដីបងសវត្តតែម្ដងចាគួរថាដីបងស្នាយតែបងភាសវត្តនៅក្នុងគម្រោងដីចាភ្លេចភ្លេចបានមកប្លង់ហើយបងប្អូនកុំភ្លេចណាទៅកាត់សក់នៅតែបងព្រះសវត្តសាឡនចាបងប្អូនទិញសាប៊ូទិញឡេនៅក្នុងហ្មងទៅមើលម៉ូតសក់បងស្នាយបងប្អូនគាត់តែឃើញដឹងថាជាងមានស្នាមស្នាដៃបែបណាហើយចាទីតាំងនៅខាងលេខផ្សារទូកបងប្អូនកុំភ្លេចព្រះសវត្តសាឡនអរគុណ